នៅក្នុងព្រៃពេលភ្ញាក់ឡើងនៅពេលព្រឹកព្រលឹមមានធម្មជាតិដ៏ស្រស់ស្អាតកូនខ្លាដើររុករកចំណីក្នុងព្រៃតែម្នាក់ឯងដោយមិនគិតពីមានខ្មោចមកឡងទេកូនខ្លាតូចស្រូបក្លិនផ្កានិងពិនិត្យមើលសត្វល្អិតតូចដើម្បីស៊ីជាអាហារកូនខ្លាតូចនៅជិតផ្លូវព្រៃតូចមិនដឹងពីគ្រោះថ្នាក់អ្វីឡើយអាងខ្លួនជាកូនមេធំនៅក្នុងព្រៃកូនខ្លាតូចចាប់ផ្ដើមឆ្លងផ្លូវតាមចាប់មេអំបៅយកមកលេងដោយមិនបានគិតពីគ្រោះថ្នាក់រថយន្តដឹកទំនិញធុនធំមួយគ្រឿងបើកយ៉ាងលឿនតាមផ្លូវពីចម្ងាយសំដៅទៅផ្ទះជួបប្រពន្ធរថយន្តកុងតឺន័របើកលឿនជ្រុលទៅបុកកូនខ្លាដែលដើរឆ្លងផ្លូវមិនដឹងអីកូនខ្លាតូចកំពុងរបួសធ្ងន់យ៉ាងក្រឹកក្រែងពេញព្រៃផ្អើលសត្វដទៃទីដេកមិនលក់ទន្សាយបានឮសំឡេងយំរបស់កូនខ្លាហើយប្រញាប់ទៅមុខដើម្បីរកមើលវេជ្ជបណ្ឌិតទន្សាយក៏បានរត់ជាមួយកាបូបពេទ្យនៅក្នុងដៃយ៉ាងប្រញាប់ប្រញាល់ដោយប្រពន្ធចិត្តឆ្លងទៅមិនទន់អញ្ចឹងវេជ្ជបណ្ឌិតទន្សាយលុតជង្គង់ក្បែរកូនខ្លាតូចដែលរងរបួសធ្ងន់ធ្ងរចិត្តដាច់ខ្យល់ម្ដងទន្សាយព្យាបាលរបួសរបស់កូនខ្លាតូចដោយថ្នមនិងយកចិត្តទុកដាក់ទន្សាយលើកកូនខ្លាតូចដោយថ្នមដូចកូនរបស់ខ្លួនអញ្ចឹងទន្សាយត្រៀមរទេះឈើដើម្បីដឹកកូនខ្លាយកទៅមន្ទីរពេទ្យកូនខ្លាតូចត្រូវបានដាក់នៅលើទេសសម្រាប់ដឹកជញ្ជូនពួកគេមកដល់គ្លីនិកថនិកសត្វក្នុងព្រៃដ៏កក់ក្ដៅមួយដែលមិនដែលឃើញពីមុនមកនៅខាងក្នុងទន្សាយនៅតែបន្តការយកចិត្តទុកដាក់ព្យាបាលកូនខ្លាដេកសម្រាកដោយមានក្តីសុខនិងសន្តិភាពកូនខ្លាតូចភ្ញាក់ហើយញឹមដាក់ទន្សាយដោយក្តីរីករាយកូនខ្លាបានជាសះស្បើយទាំងស្រុងកូនខ្លាដើរជាមួយវេជ្ជបណ្ឌិតទន្សាយញៀងសប្បាយរីករាយ។